មនុស្សប្រាំប្រភេទហាមស្និតហាមចូលទៅចិត្តបើមិនចង់មានបញ្ហាបុរាណបានបង្រៀនថាការជឿរើសមិត្តមិនខុសអីពីការជឿរើសជោគវាសនាឲ្យខ្លួនឯងនោះឡើយយ៉ាងណាមិញក្នុងជីវិតមនុស្សយើងម្នាក់ៗមានមនុស្សប្រាំប្រភេទគម្របអានគុំក្បែរឲ្យសោះបើមិនចង់មានបញ្ហាដល់ខ្លួនឯងមួយមនុស្សដែលមិនគោរពមិនឲ្យតម្លៃសាច់ញាតិមនុស្សរស់នៅក្នុងពិភពលោកភាពស្និទ្ធស្នាលនៃសាច់ឈាមគឺជារឿងដែលអស្ចារ្យបំផុតតើមនុស្សដែលមិនស្រឡ